ាពគួរជាទីមនោរម្យនេះគឺនៅក្បែរនឹងមហាវិថីអេក្វាទ័រដែលជាមហាវិថីមួយតភ្ជាប់រវាងគម្រោង Grand Star Platinum ទៅកាន់ Grand Star Platinum វគ្គ2 Eco Collection ដែលមានគម្រោងថ្មីៗកំពុងដាក់លក់ដូចជា The Star Platinum Eco Melody, Eco Data, Eco Sunrise និងគម្រោងដែលនឹងបើកលក់នាពេលខាងមុខនេះជាច្រើនទៀតចាប់តាំងពីស្ថាបនារួចហើយមកសក្តានុពលនៃមហាវិថីអេក្វាទ័រដែលលម្អទៅដោយដើមកង្កោបបានតាក់ទាញប្រជាពលរដ្ឋជាច្រើនជាពិសេសពលរដ្ឋដែលរស់នៅក្នុងគម្រោងបូរីពេញហួតបឹងស្នោតែងតែមកកំសាន្តតាមរយៈការដើរហាត់ប្រាណការជិះកង់ការលេងកីឡាផ្សេងៗនិងការជួបជុំគ្នាញ៉ាំអាហារជាដើមពួកគាត់បានបង្ហាញពីចំណាប់អារម្មណ៍យ៉ាងដូចនេះថាការដើរហាត់ប្រាណពេលល្ងាចនោះគឺវាដោយផលគឺថាវាឆ្លាស់ហើយការមួយអត់មានធំក្លិនអត់មានអីចឹងណាអូនគឺបងអាសាមកគឺមកញឹកញាប់គឺអារម្មណ៍គាត់សប្បាយចិត្តដូចបងដែរមើលទៅប្លែកពេលណាយើងមកពីការងារអញ្ចឹងវាហត់អីអញ្ចឹងយើងអាចថាមករត់ទៀតវានៅក្នុងផ្ទះពេកវាអាចថាស្មុកបើយើងមានថាមានសួតថ្មម៉េដាលំហាអញ្ចឹងទៅវាមកទៅវាអាចថាអូកាត់ថយការងារហត់តាំងពីថ្ងៃមកអញ្ចឹងណាការអភិវឌ្ឍគម្រោងថ្មីថ្មីជាបន្តបន្ទាប់នៃបុរីពេញហួតបានបង្កលក្ខណៈកាន់តែងាយស្រួលនិងមានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋមកពីគ្រប់ទិសទីដើម្បីមើលភាពរីចម្រើននៃហេដ្ឋារចនាសម្ព័ន្ធនៅក្នុងគម្រោងនីមួយៗរបស់បុរីនេះនិយាយទៅគឺគាត់ឈឿនលឿនហ្មងគឺតំណាក់នៅពេញហួតនោះគឺគាត់នៅការរស់នៅគឺគាត់សប្បាយចិត្តការរស់នៅគឺគាត់ថាចូលចិត្តតែដូចថាទេសភាពស្អាតត្រជាក់អត់ក្តៅអត់អីចឹងណាកន្លែងនេះវាមើលទៅវារឿងស្លាស់មុខស្លាស់មាត់ហើយវាមានថាវាមានឃើញមានតាមឃើញមានអីច្រើនអញ្ចឹងណាមហាវិថីអេក្វាទ័រជាទីតាំងដ៏ថ្មីសម្លាំងដែលត្រូវបានអភិវឌ្ឍដោយបុរីពេញហួតដែលចម្រុះទៅដោយធម្មជាតិពីព្រោះនៅក្បែរវិថីនេះមានដាំផ្កាចម្រុះពណ៌ជាច្រើនប្រភេទអមទៅដោយដើមកង្កោបរាប់រយដើមមានសួនច្បារធំទូលាយដែលអាចអនុវត្តយូហ្គាសួនសម្រាប់ពិកនិចបែបគ្រួសារផ្លូវដើរឬជិះកង់ដាច់ដោយឡែកសម្រាប់អ្នកចូលចិត្តហាត់ប្រាណនិងសម្ភារៈហាត់ប្រាណសម្រាប់មនុស្សចាស់អមជាមួយនឹងហាងលក់កាហ្វេនិងភេសជ្ជៈសម្រាប់អ្នកហត់នឿយក្រោយហាត់ប្រាណបំពេញថាមពលឡើងវិញផងដែរនៅមិនយូរទៀតនោះទេគម្រោងថ្មីថ្មីដូចដែលបានរៀបរាប់មុននេះនឹងលេចចេញជារូបរាងពេញលេញមួយអមជាមួយផ្លូវជិះកង់ខ្នាតអន្តរជាតិដំបូងបំផុតផ្លូវរត់ម៉ារ៉ាតុងថ្នាក់ជាតិនិងក្លឹបហាត់ប្រាណទំនើបដើម្បីបង្កើតជាតំបន់សក្តានុពលសម្រាប់ការរស់នៅនិងលំហែកាយហើយក៏នឹងក្លាយជាទីដៅហាត់ប្រាណដ៏ពេញនិយមថ្មីមួយទៀតសម្រាប់អ្នកដែលស្រឡាញ់សុខភាពព្រមទាំងផ្ដល់សុភមង្គលយ៉ាងពេញលេញមួយដល់អ្នករស់នៅក្នុងគម្រោងនានានៅក្នុងបុរីពេញហួតទាំងគម្រោង Grand Star Platinum និង Grand Star Platinum វគ្គ2 Eco Collection